បាទបងប្អូនចិត្តហើយមកម្ចាស់មកម្ចាស់ហើយបងប្អូនអធិស្ឋានរាល់ការយឺតយ៉ាវសម្រាប់យើងខ្ញុំឆ្លាក់ម្នាក់ឯងដល់អញ្ចឹងហើយរៀងយឺតយ៉ាវបន្តិចសូមអធិស្ឋានដល់មកមួយនឹងឆ្លាក់ថ្ងៃរូបធំយប់រូបតូចអញ្ចឹងហើយមួយមួយបងប្អូនដែលស្រឡាញ់ការឆ្លាក់ខាងខ្ញុំសូមអធិស្ឋានបន្តិចបន្តួចបងប្អូនដោយសាររៀងយឺតយ៉ាវបន្តិចហ្នឹងហើយហើយនេះព្រះនាងគង្ហីងធរនីបាទបូតសក់ចេញក្រពើបាទយកទៅដាក់អាសនៈសម្រាប់គោរពបូជាបងប្អូនណានេះជាម្ចាស់ទឹកម្ចាស់ដីបងប្អូនល្អណាស់បងប្អូនយកទៅគោរពបូជាកែស័ក្តិសិទ្ធិនេះសាងអំពីក្លឹម7ជួរលេះរលេះអឺបាទសូមអរគុណ។